រៀនខាងប្រវត្តិសាស្ត្រប៉ុន្តែមិនដែលបានទៅទស្សនានៅសារមន្ទីរដូច្នេះហើយថ្ងៃនេះបន្ទាប់ពីចេញពីរៀនមកក៏នាំគ្នាឆ្លៀតទៅទស្សនានៅសារមន្ទីរជាតិទៅណាមួយដោយសារតែលោកគ្រូគាត់បានដាក់កិច្ចការស្រាវជ្រាវឲ្យទៅស្រាវជ្រាវនៅសារមន្ទីរជាតិផងហើយពីដំបូងឡើយហ្នឹងគឺអត់មានគម្រោងថាចង់ទៅទស្សនានៅសារមន្ទីរជាតិថ្ងៃនេះទេពុកម៉ែបងប្អូនគម្រោងដែលថាចង់ទៅទស្សនានៅសារមន្ទីរជាតិហ្នឹងគឺទៅថ្ងៃអាទិត្យប៉ុន្តែដោយសារតែថ្ងៃនេះបន្ទាប់ពីចេញពីរៀនមកគឺម៉ោង10ហើយហើយកណ្ដងគ្នានៅអង្គុយនៅសាលាពិភាក្សាធ្វើកិច្ចការឲ្យលោកគ្រូទៅពិភាក្សាចុះឡើងក៏ថាចង់ទៅទស្សនានៅសារមន្ទីរជាតិថ្ងៃនេះវិញដោយសារតែថ្ងៃអាទិត្យហ្នឹងគឺមានគម្រោងចង់ទៅទស្សនានៅអង្គរបុរីនៅខេត្តតាកែវដោយសារតែលោកគ្រូគាត់បានឲ្យទៅទស្សនានៅខាងហ្នឹងទៅទស្សនកិច្ចទៅស្រាវជ្រាវនៅខាងអង្គរបុរីនឹងឯងពុកម៉ែបងប្អូនប៉ុន្តែអត់ទាន់ដឹងថាបានទៅឬអត់ទេដោយសារតែនៅខាងខេត្តតាកែវឯណោះអញ្ចឹងរៀងឆ្ងាយដែរហើយមួយទៀតហ្នឹងគឺចង់ទៅថ្ងៃអាទិត្យហ្នឹងគឺទៅសារមន្ទីរឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ទួលស្លែងអញ្ចឹងថ្ងៃនេះក៏សម្រេចចិត្តទៅទស្សនានៅសារមន្ទីរជាតិថ្ងៃនេះឲ្យហើយទៅកុំឲ្យពិបាកអញ្ចឹងណាហើយនេះគឺជាសកម្មភាពបន្ទាប់ពីចេញពីរៀនមកគឺនាំគ្នាទៅចាំឡានក្រុងដើម្បីឡើងឡានក្រុងជិះទៅកាន់សារមន្ទីរជាតិហើយពេលជិះឡានក្រុងហ្នឹងគាត់អត់ថវិកាទេដោយសារតែមានកាតសិស្សហើយបន្ទាប់មកគឺនាំគ្នាទិញនំទិញអីនៅកន្លែងពេទ្យព្រះអង្គឌួងហើយក៏នាំគ្នាមកដល់សារមន្ទីរទិញតែសំបុត្រ500ហើយពីដំបូងឡើយគឺដោយសារតែមានកាតសិស្សគឺអត់ត្រូវយកថវិកាទេពុកម៉ែបងប្អូនប៉ុន្តែដោយសារតែទៅទៅពាក់កាតសិស្សលើដំបូងអញ្ចឹងទៅក៏ត្រូវអស់ថវិកាទិញសំបុត្រអស់តែ500រៀលទេពុកម៉ែបងប្អូនមើលបានមួយចប់អញ្ចឹងដើរមើលសារមន្ទីរជប់គ្រប់កន្លែងពុកម៉ែបងប្អូនហើយបន្ទាប់ពីហូបអីហូបនំរួចរាល់ហើយគឺនាំគ្នាមកកាន់ក្នុងសារមន្ទីរគឺទៅជាមួយមិត្តភ័ក្តិ4នាក់នឹងឯងប៉ុន្តែអត់បានថតអស់ទេហើយនេះគឺជាសកម្មភាពនៅក្នុងសារមន្ទីរគឺសម្បូរទៅដោយរូបចម្លាក់ច្រើនប្រភេទឧបករណ៍ប្រើប្រាស់នៅសម័យបុរាណសម័យបុរេប្រវត្តិសាស្ត្រគឺមានច្រើនខ្លាំងមែនតើហើយខ្ញុំដើរមើលហ្នឹងគឺដើរតាំងពីម៉ោង1រហូតដល់ម៉ោង2ជាងគឺទ្រាំតែដើរមើលអស់គឺច្រើនខ្លាំងមែនតើសុទ្ធតែឧបករណ៍វត្ថុបុរាណរូបចម្លាក់ផ្សេងផ្សេងនៅក្នុងសារមន្ទីរគឺមានច្រើនខ្លាំងមែនតើពុកម៉ែបងប្អូនហើយបើជ្រុលជាទៅហើយគឺដើរមើលឲ្យអស់ទៅណាមួយគឺត្រូវទៅរករូបព្រះដែលលោកគ្រូគាត់បានដាក់កិច្ចការឲ្យខ្ញុំត្រូវធ្វើអញ្ចឹងណាអញ្ចឹងក៏ត្រូវទៅរកមើលហើយដោយសារតែរូបចម្លាក់នៅក្នុងសារមន្ទីរគឺច្រើនខ្លាំងមែនតើអញ្ចឹងគាត់តើតែដើររកមើលឲ្យសពអញ្ចឹងទៅមិនរកឃើញប៉ុន្តែទម្រាំទៅរកឃើញគឺរៀងយូរដែរដើររកតាំងពីម៉ោង1រហូតដល់ម៉ោង2ដោយសារតែនៅក្នុងហ្នឹងគឺសម្បូររូបចម្លាក់ច្រើនប្រភេទហើយនេះគឺសុទ្ធតែរូបចម្លាក់ហើយច្រើនខ្លាំងមែនតើពុកម៉ែបងប្អូនបើសិនជាបានទៅមើលផ្ទាល់អីគឺចំណាយថវិកាអស់តែ500ទេដើម្បីទិញសំបុត្រទៅមើលទស្សនាកំសាន្តហើយគម្រោងគឺចង់ទៅមុខវាំងទៀតទៅលេងនៅខាងចូលទៅទស្សនានៅខាងក្នុងព្រះបរមរាជវាំងប៉ុន្តែដោយសារតែថ្ងៃដែរហើយគឺម៉ោង2អញ្ចឹងទៅក៏សម្រេចចិត្តនៅត្រឹមតែសារមន្ទីរជាតិសិនចាំថ្ងៃណាទៅនេះចាំទៅទស្សនានៅក្នុងព្រះបរមរាជវាំងទៀតហើយនៅក្នុងព្រះបរមរាជវាំងបើចង់ចូលគឺចំណាយអស់ថវិកាតែ1000រៀលទេប៉ុន្តែថ្ងៃហ្នឹងដោយសារតែអត់ទំនេរអញ្ចឹងទៅទ្រាំតែចូលមើលក្នុងសារមន្ទីរឬគឺរៀងយូរដែរពុកម៉ែបងប្អូនដោយសារតែក្នុងសារមន្ទីរគឺមានច្រើនខ្លាំងមែនតើហើយដើរមើលនេះគឺដើរមើលឡើងសពគ្រប់អស់ហើយគឺដើរមើលដោយសារឃើញរូបចម្លាក់ច្រើនអញ្ចឹងណាប៉ុន្តែបើថាឲ្យអានចាំអស់អត់គឺអត់អស់ទេដោយសារតែច្រើនខ្លាំងមែនតើហើយនេះគឺសុទ្ធតែចម្លាក់គឺចម្លាក់មានរូបព្រះពុទ្ធបដិមាមានរូបនេះអីផ្សេងផ្សេងអញ្ចឹងទៅហើយខ្ញុំដើរទៅជាមួយមិត្តភ័ក្តិ4នាក់គឺមិត្តរួមថ្នាក់នឹងឯងហើយពេលអត់មានគម្រោងអញ្ចឹងគឺលឿនខ្លាំងមែនតើសាកតែមានគម្រោងថាចង់ទៅទស្សនានៅសារមន្ទីរគឺអត់បានទៅភ្លាមភ្លាមទេហើយមកថ្ងៃនេះគឺទៅសារមន្ទីរហ្នឹងគឺអត់មានគម្រោងសោះសុកសុកគឺចេញពីរៀនមកក៏បានទៅសារមន្ទីរបាត់ហើយជីឡានក្រុងហ្នឹងគឺមិត្តរួមថ្នាក់ក៏នាំជីទេហើយអត់អស់ថវិកាទេហើយនេះគឺសុទ្ធតែរូបចម្លាក់ព្រះពុទ្ធបដិមារូបស្ដេចនៅសម័យអង្គរសម័យបុរាណអីសម័យបុរេប្រវត្តិផ្សេងផ្សេងពុកម៉ែបងប្អូនបើថាឲ្យខ្ញុំចាំឈ្មោះទាំងអស់គឺអត់ចាំអស់ទេដោយសារតែក្នុងនោះគាត់បានអានអីច្រើនតែដើមមើលអញ្ចឹងទៅហើយនេះគឺសុទ្ធតែក្របកំភ្លើងសម័យបុរាណនឹងឯងដើមមើលគឺមានវត្ថុបុរាណអីប្រើប្រាស់ផ្សេងផ្សេងគឺនៅក្នុងនោះគឺច្រើនខ្លាំងមែនតើហើយបន្ទាប់មកនេះគឺជាសកម្មភាពរូបចម្លាក់រូបគំនូរអីផ្សេងផ្សេងដោយតែពុកម៉ែបងប្អូនបានឃើញនៅក្នុងវីដេអូនឹងអញ្ចឹងគឺខ្ញុំព្យាយាមដើរថតឲ្យបានគ្រប់កន្លែងពុកម៉ែបងប្អូនដោយសារតែទៅទៅខ្លាចកុំឲ្យខាតអញ្ចឹងណាព្រោះអីមិនងាយបានទៅទេហើយមួយទៅគម្រោងថាចង់ទៅអង្គរបុរីនៅខាងខេត្តតាកែវនឹងអត់ដឹងថាបានទៅឬអត់ទេដោយសារតែខេត្តតាកែវគឺរៀងឆ្ងាយដែរណាមួយក៏ខ្ញុំអត់ស្គាល់ខេត្តតាកែវដែរដោយសារតែខ្ញុំនៅខាងខេត្តពោធិ៍សាត់ទេប៉ុន្តែមិត្តរួមថ្នាក់គាត់នៅខាងខេត្តតាកែវអញ្ចឹងទៅក៏ចង់ទៅជាមួយគាត់ដែរប៉ុន្តែកត្តាសំខាន់ហ្នឹងគឺកត្តាថវិកាបើអត់មានថវិកាទៅក៏រៀងពិបាកដែរព្រោះខេត្តតាកែវគឺអាចថាបើសិនអត់មានថវិកាគឺពិបាកក្នុងការធ្វើដំណើរត្រូវចាក់សាំងចាក់អីហើយទៅអត់ស្គាល់ផ្លូវអញ្ចឹងខ្លាចរៀងពិបាកដែរហើយនេះគឺសុទ្ធតែរូបចម្លាក់នៅក្នុងសារមន្ទីរពុកម៉ែបងប្អូនគឺច្រើនខ្ញុំរៀបរាប់អស់ទេបានត្រឹមតែថតហ្នឹងឯងហើយព្យាយាមថយបានច្រើននេះគឺសុទ្ធតែអឺសម្ភារៈវត្ថុប្រើប្រាស់មានតម្លៃណាពុកម៉ែបងប្អូនដង្កល់ទុក គឺយកមកតម្កល់ទុកនៅក្នុងសារមន្ទីរជាតិហ្នឹងឯងសុទ្ធតែឧបករណ៍តាំងពីសម័យបុរេប្រវត្តិសម័យបុរាណសម័យអង្គរអីហ្នឹងគឺមានច្រើនខ្លាំងមែនតើហើយចង់ទៅសារមន្ទីរនៅខាងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ទួលស្លែងទៀតអញ្ចឹងទៅថ្ងៃនេះក៏សម្រេចចិត្តទៅហើយទៅគេរកថ្ងៃសៅរ៍ទៅនេះ។